សរងជាជនជាទីមេត្រីជាបន្តទៅទៀតនេះសមមកវាអារម្មណ៍ទស្សនកិច្ចរបស់តទៅជ្រាបជាមួយនឹងព័ត៌មាននយោបាយរបស់ប្រទេសចិត្តខាងវិញម្ដងដែលលើកត 𝐞 តងទៅនឹងអតីតមេប្រជាប្រឆាំងដ៏ល្បីនៅប្រទេសថៃកំពុងតែប្រឈមមុខនឹងការបដិងពីបដ្ឋប្រមាណ៥ខ្សាត់នេះបតាមការចេញផ្សាយដោយសារព័ត៌មាន CNA នេះរសៀលថ្ងៃពុធទី20ខែមករាឆ្នាំ2021 ក្រសួងសេដ្ឋកិច្ចឌីជីថលនៃប្រទេសថៃកំពុងត្រៀមដាក់បណ្ដឹងប្រមត្តនកម្មពីបដ្ឋប្រមាតព្រះមហាក្សត្រថៃទៅលើអតីតមេបកប្រឆាំងដុលលិកធ្លោកគឺលោកថនៈថនជួងរងរងខិតនេះបតាមការចេញផ្សាយដោយសារព័ត៌មាន CNA នៅថ្ងៃទី20ខែមករាឆ្នាំ2021យ៉ាងណាមិញក្រសួងសេដ្ឋកិច្ចឌីជីថលមិនបានបញ្ជាក់ថាពីបណ្ដឹងទីបដ្ឋល្មើខាងលើនឹងត្រូវធ្វើឡើងដោយយោងលើតង្វើមួយណារបស់លោក ណាត់ថនប៉ុន្តែបើតាមការបង្ហើបពីមន្ត្រីថៃពីអ្នកគឺវាអាចជាប់ពាក់ ពននការបញ្ចេញមតិមួយចំនួនរបស់អ្នកនយោបាយលោកនេះពាក់ព័ន្ធនឹងយុទ្ធសាស្ត្របដិវត្តវ៉ាក់សាំងកូវីដ19របស់រដ្ឋាភិបាលថៃក៏បញ្ជាក់ថាការពីរពាន់លានថ្ងៃមុនលោកថនណថនដែលត្រូវបានទឡការថៃហាមឃាត់មិនឲ្យធ្វើនយោបាយ10ឆ្នាំបានឬគុណយុទ្ធសាស្ត្រវ៉ាក់សាំងកូវីដ19របស់រដ្ឋាភិបាលថៃដែលសារលោកយល់ឃើញថាវាហាក់មានការពឹងផ្អែកខ្លាំងពេកទៅលើក្រមហ៊ុនមួយដែលជាកម្មសិទ្ធិរបស់ទីភ្នាក់ងារទទួលបន្ទុកលើប្រ ជាទ្របនៃរាជវង្សថៃហើយទីភ្នាក់ងារនេះគឺស្ថិតក្រោមការគ្រប់គ្រងដោយផ្ទាល់ពីមហាក្សត្រថៃច្បាប់ការពាក្យការប្រមាថព្រះមហាក្សត្រនៅក្នុងប្រទេសថៃអាចមានការផ្ដន់ទាទោសរហូតដល់15ឆ្នាំក្នុងមួយបាត់រមើ